ឆ្នាំមេភ្លៀងឯងបងប្អូនអើយភ្លៀងភ្លៀងពីព្រឹកពេលយប់អានភ្លៀងយ៉ាងដេកលក់ត្រួលណាThank you.
ូវដាច់ចូលខែពិសាភ្លៀងភ្លៀងភ្លៀងតែម្ដងជាប់និយាយហើយថាខែចែកជាខែប្រាំងទេចូលតែចូលខែពិសាបានចូលដល់រដូវវស្សាហើយឥឡូវដាច់ខែចូលពិសាគឺចាប់ដើមមានឈឺធ្លាក់តាមរយចាំត្រឹកបលំតាមរយយ៉ាងមួយមេឡើងជោគសាមដីហើយរុក្ខជាតិរបស់ខៀវខ្ចីល្អនេះមែនស្រិតដោយទឹកភ្លៀងគឺល្អជាងជាងស្រោចដៃទឹកព្រឹងស្រោចជោគជុំល្អតាមសម្រាប់ពេញកត់ទាំងបានបោះសម្អាតផងឡែងបោះវិហារផ្កាមក10ដល់ពេលរីកទៀតហគាត់ឡើងវល់